ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងមកសិក្សាអំពី present simple ដែលជាការមួយនៅក្នុងភាសាអង់គ្លេសហើយវាពិតជាសំខាន់ណាស់ដែលពួកយើងត្រូវតែចេះដើម្បីឲ្យការនិយាយភាសាអង់គ្លេសរបស់យើងហ្នឹងត្រឹមត្រូវទៅតាមវេយ្យាករណ៍នៅក្នុងភាសាអង់គ្លេសខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបប្រើប្រាស់នៅពេលណាដែលយើងប្រើប្រាស់ present simple និង present simple នៅក្នុងទម្រង់ positive negative និង question តោះយើងមកមើល present simple ទាំងអស់គ្នាការរបៀបប្រើប្រាស់ present simple The present simple is used to express ការ present simple គឺប្រើប្រាស់សម្រាប់បង្ហាញ habit ទម្លាប់ដែលយើងធ្វើជាប្រចាំ repeated action សកម្មភាពដដែលសកម្មភាពអ្វីមួយដែលយើងធ្វើរហូតខ្លាយជាទម្លាប់ធ្វើវាម្ដងហើយម្ដងទៀត and a fact which is always true and a fact which is true for a long time មានន័យថាយើងចង់បង្ហាញអំពីការពិតឬរឿងអ្វីមួយដែលពិតដែលយើងតែងតែប្រាប់គឺចង់បង្ហាញអំពីការពិតឬរឿងអ្វីមួយដែលជាការពិតគឺវាពិតរហូតនិងរឿងអ្វីមួយដែលពិតដែលយើងប្រើប្រាស់វានៅក្នុងរយៈពេលយូរតោះដើម្បីឲ្យកាន់តែច្បាស់ទៀតយើងទៅមើល form របស់វាហើយនឹងឧទាហរណ៍មួយចំនួនដើម្បីឲ្យយើងកាន់តែច្បាស់បន្ថែមទៀតអំពី present simple នៅក្នុងប្រយោគស្រប positive ទម្រង់របស់វាគឺ subject ហ្នឹងគឺជាប្រធានមាន I U V they he she it វាគឺជា subject plus verb ហ្នឹងគឺជាកិរិយាសព្ទ plus object ហ្នឹងគឺជាកម្មបទតើយើងមកមើលឧទាហរណ៍ទាំងអស់គ្នាឧទាហរណ៍ទី1 I speak English every day ខ្ញុំនិយាយភាសាអង់គ្លេសជារៀងរាល់ថ្ងៃ I នេះគឺជា subject speak នេះគឺជា verb and English គឺជា object ចំណែកឧទាហរណ៍ទី2គឺ she takes the bus to work ខ្ញុំជិះឡានក្រុងទៅធ្វើការហើយកន្លែង C នេះគឺជា subject take នេះគឺជា verb ហើយអ្នកទាំងអស់គ្នាមានឆ្ងល់ពីកន្លែងនេះមុនដំបូងទម្រង់ដើមរបស់វាគឺមានតែប៉ុណ្ណេះទេប៉ុន្តែនេះវាមាន S មួយទៀតគឺមូលហេតុដោយសារតែ subject C ហ្នឹងវាគឺជា third person ដូចនេះយើងត្រូវថែម S កន្លែង verb ចូលឆ្នាំកន្លែងហ្នឹងត្រូវតែចងចាំទាំងអស់គ្នាចាសូមអរគុណសម្រាប់ការតាមដានវីដេអូតាំងពីដើមរហូតដល់ចប់ចាសូម